បាទបងអញ្ចឹងអានេះរបៀប share កាមេរ៉ានៅក្នុងកម្មវិធី V380 Pro បងអញ្ចឹងអានេះយើងចូលទៅឃើញកាមេរ៉ាអញ្ចឹងយើងអាចចុចសញ្ញាត្រេ3កន្លែងនេះរួចហើយយើងយកពាក្យ share កន្លែងនេះមួយបាទអញ្ចឹងមកដល់កន្លែងនេះយើងចុច share with contact កន្លែងនេះរួចហើយកន្លែងនេះយើងយកអានេះបើយើងមាន username ស្រាប់យើងអាច share ទៅយើងអាចយក user ណាមួយដែលយើងចង់ share យើង click share តែបើសិនជាយើងអត់មានទេយើងត្រូវវាយ username ថ្មីនឹងដែលយើងបានបង្កើតហើយ username ទី2ហ្នឹងឧទាហរណ៍ username ទី2ហ្នឹងឈ្មោះអញ្ចេះ99118ចេះអញ្ចឹងយើងអាចចុចកន្លែងចុច all contact នេះមករួចហើយយើង add contact កន្លែងនេះមួយរួចហើយយើងវាយ email កន្លែងនេះ email នេះគឺជា email ដែលយើង username ដែលយើងបានបង្កើត username ទី2ទី3 username ដែលយើងចង់ឲ្យកាមេរ៉ានឹង share ទៅយើងវាយទៅតែនេះដោយសារខ្ញុំមានស្រាប់ណាបើយកអត់មានយើងវាយថាអញ្ចឹងទៅ etc c vision 99118@outlook.com បាទអញ្ចឹងអានេះគឺជា username ទី2បន្ទាប់ដែលយើងចង់ឲ្យកាមេរ៉ាហ្នឹងទៅប៉ុណ្ណឹងយើងដាក់ណាយើងដាក់ share with contact អាហ្នឹងមកតែប៉ុណ្ណឹងតែដោយសារនេះយើងមានស្រាប់ហើយ contact ហ្នឹងយើង add ហើយម្ដងអញ្ចឹងវាចេញអក្សរអញ្ចឹងមែនទេចុះបើអត់ទេវានឹងជោគជ័យហើយពេលដែលមកដល់យើងឃើញអញ្ចឹងយើងអាច click កន្លែងនេះមួយហើយយើង share ទៅហ្នឹងហើយគឺដល់កន្លែងនេះគឺយើងជ្រើសរើសតែគាត់មានសិទ្ធិធ្វើអីគេខ្លះណាអញ្ចឹងអានេះគាត់ចូលបានតែ view ឯងអញ្ចឹងបើយើងចង់ឲ្យគាត់ចូលទៅកែទៅពវល់ទៅមើលអីបានយើងចុច control កន្លែងនេះរួចហើយយើងបើកទាំងអស់អញ្ចឹងគាត់មានសិទ្ធិធ្វើអ្វីបានទាំងអស់នៅក្នុងនឹងដូចគ្នាលើកលែងតែ share បន្តទៀតណាហើយយើង click OK មួយអានឹងជាការស្រេចអញ្ចឹង modification នេះយើង send ចេញទៅ user មួយទៀតណាបាទអញ្ចឹងយើងចូលទៅក្នុង username មិញមួយទៀតនេះគឺចេញមកគឺ status pending អញ្ចឹងណា pending ចឹងបានន័យថា username កន្ទុយ18ហ្នឹងគឺអត់ទាន់ទទួលកាមេរ៉ាអត់ទាន់ accept អញ្ចឹងយើងចុច accept យើងចូលទៅក្នុង user ហ្នឹងដើម្បីចុច accept អញ្ចឹងឥឡូវយើងចេញមកវិញហើយយើង log in ចូល username មួយហ្នឹងណាយើង exit មកយើង log in ចូល username មិញកន្ទុយ18មិញហើយយើងវាយ password ណាបាទយើងវាយ password កន្លែងហ្នឹងហើយពេលនៅក្នុងវីដេអូបាទជាអត់បងអត់ឃើញ password ហ្នឹងទេអានេះយើងវាយហើយយើងចុច log in មកបាទអញ្ចឹងទៅនេះគឺសួរយើងហើយវាសួរ accept កាមេរ៉ាមិញអត់ណា user មិញគេ invite យើងហ្នឹងយើងចុច accept កន្លែងនេះមួយមកខៀវនេះមកប៉ុណ្ណឹងកាមេរ៉ាវារត់ចូលមកហើយនេះនេះបាទអញ្ចឹងកាមេរ៉ាចូលមកហើយយើងចុចចូលទៅសាកមើលមកបានអត់អញ្ចឹងណាបាទ បាទ OK ប៉ុណ្ណឹងរួចរាល់បងណា។